Hello hello សួស្តីអ្នកគ្នាខ្ញុំមីកាយើងមកតសាច់រឿង Win Breaker របស់យើងទៀតសូមនិយាយជាមុនសិនដែលយើងដឹងហើយថាព្រឹត្តិការណ៍ដែលដំហ្គេមវាយជាមួយនឹង Win នេះក៏ចប់ព្រឹត្តិការណ៍នៅក្នុងអតីតកាលរបស់លោកបងដំហ្គេមនឹង Yuna ក៏ចប់ដែរអញ្ចឹងយើងតសាច់រឿងរបស់យើងបន្តទៀតនៅកន្លែងដែលលោកបងជេគាត់បានសន្លឹងទៅមើលកង់របស់គាត់ដែលយើងកាត់ចប់នៅភាគមុននឹងឯងនៅពេលនេះយើងកាត់មកថ្ងៃស្អែកនៅពេលដែលពួកគេទាំង3នាក់មកសាលាយើងមើលទៅមុខម្នាក់ពោពេញទៅដោយស្នាមរបួសតែម្ដងដល់អញ្ចឹងសិស្សផ្សេងទៀតក៏បានសន្លឹងមកមើលពួកគេនឹងបាននិយាយអញ្ចឹងទៅ Oh my god អ្នកខ្លះទៀតក៏វ៉ាវអាពីអ្នកប្រុសក៏បាននិយាយដើមពួកគេហេមើលទៅមុខពួកគេមីនូក៏បាននិយាយទៅជ័យថាតើពួកគេហ្នឹងកំពុងតែនិយាយអំពីពួកយើងមែនជ័យក៏បានឆ្លើយថាខ្ញុំក៏គិតអញ្ចឹងដែរនៅពេលនោះដំហ្គេមក៏បានឃើញថាមីនូជាមួយនឹងជ័យហ្នឹងអត់យកកង់មកនោះទេចឹងហើយគាត់ក៏បានសួរតើមានរឿងអ្វីកើតឡើងចំពោះកង់របស់ពួកឯងមីនូក៏បាននិយាយថាពួកវាត្រូវភ្លៀងកាលពីម្សិលមិញចឹងហើយខ្ញុំត្រូវដោះវាចេញនៅផ្ទះរបស់ជ័យយើងក៏បានឃើញថាលោកបងជ័យជាមួយនឹងលោកបងមីនូហ្នឹងគឺដោះកង់លៀងតែម្ដងដោយបានដាក់ខ្សែមួយហើយពយួរកង់នឹងហាលដើម្បីស្ងួតទឹកអីចឹងទៅយើងកាត់មកនៅក្នុងសាលាវិញនៅពេលនេះយើងក៏បានឃើញលោកបងជ័យជាមួយនឹងលោកបងដំហ្គេមហ្នឹងគឺដើរចូលមកថ្នាក់របស់ពួកគាត់ដោយសារតែមុខពួកគេពោពេញទៅដោយស្នាមចឹងហើយអ្នកគ្រប់គ្នាក៏បានសន្លឹងមកមើលពួកគេដំហ្គេមក៏បានសួរថាមានរឿងអ្វីកើតឡើងមែននៅពេលនោះម៉ៃក៏បាននិយាយថាជេដោយសារតែឃើញស្នាមលើមុខចំណែកយូណាក៏បានសួរថាតើអ្នកទាំងអស់គ្នាមានឃើញវីដេអូរបស់ខ្លួនឯងអត់លោកបងដំហ្គេមក៏សួរថាហ៎អីគេវីដេអូសិចមែនសាម៉ូលោកបងដំហ្គេមហ្នឹងទៅនិយាយរឿងវីដេអូអាភាអីណាសាម៉ូតែនៅកន្លែងហ្នឹងយើងក៏បានឃើញថាលោកគ្រូពីណីគឺឈរនៅពីក្រោយពួកគេនៅពេលនេះលោកគ្រូពីណីហ្នឹងក៏បាននិយាយទៅពីអ្នកហ្នឹងថាមកជាមួយយើងទៅការិយាល័យនាយកលោកបងពីរអ្នកហ្នឹងក៏បានកលេចមកមើលគ្រូយើងកាន់មកការិយាល័យនាយកនៅពេលនេះលោកគ្រូនាយករងហ្នឹងក៏បានលើកទូរស័ព្ទឲ្យពួកគេមើលវីដេអូមួយនឹងបានសួរថានេះគឺជាពួកឯងមែនទេហើយនៅក្នុងផុសហ្នឹងយើងក៏បានឃើញគេសរសេរសាលាកានហៃប៉ះគ្នាជាមួយនឹងសាលាសាន់ឌីហៃហ្នឹងឯងលោកគ្រូនាយករងហ្នឹងក៏បានសួរទៅពួកគេថាតើពួកឯងក៏ព្យាយាមផ្សព្វផ្សាយរឿងអាស្រូវក្នុងសាលារបស់ពួកយើងមែនដោយទៅឆ្លោះគ្នាជាមួយនឹងសាលាផ្សេងទៀតហើយបង្ហោះទៅលើអ៊ីនធឺណិតអញ្ចឹងមែនអ្នកទាំង3ក៏បានឆ្លើយតបនៅទេគ្រូហ្នឹងក៏បានស្ដីឲ្យទៀតហើយមើលទៅមុខរបស់ពួកឯងទៅតើឯងរំពឹងដោយរបៀបណាថាអាចចូលមហាវិទ្យាល័យបានបើឯងនៅតែបែបហ្នឹងមានអាណិតសិស្សដទៃទៀតអត់ដែលឯងធ្វើឲ្យបាក់មុខមាត់សាលាដំហ្គេមក៏បាននិយាយតិចថាហើយអាចង្រៃណាផុសវីដេអូហ្នឹងលើគ្រូហ្នឹងក៏បានស្ដីពួកគេទៀតហើយពិសេសជាងគេគឺឯងដំយើងបានគិតថាឯងឈប់ធ្វើទង្វើរបស់ឯងទៀតហើយឥឡូវនេះឯងបានចូលរួមនៅក្នុងរឿងអាស្រូវហ្នឹងដែរនិយាយទៅដូចដែលយើងដឹងនៅក្នុងចិត្តអតីតកាលអញ្ចឹងដំហ្គេមក៏ធ្លាប់មានរឿងអាស្រូវម្ដងដែរគឺវាយសិស្សច្បងទី12នៅពេលនេះយូណាក៏បាននិយាយថាលោកគ្រូក្មេងកាន់ហៃនោះទេដែលបានបើកការវិភាគទៅលើពួកគេមុនពួកយើងមិនបានចង់វាយគ្នានោះទេតែគ្រូនឹងអត់ចេះស្ដាប់ហេតុផលនោះទេគេក៏បាននិយាយទៀតហើយអញ្ចឹងឯងនិយាយថាការវាយគ្នាគឺជាគំនិតល្អមែនបែរថាគិតថាការវាយគ្នានឹងគឺជា good idea មែនអញ្ចឹងនិយាយតាមត្រង់ទៅមិនដឹងថាគ្រូនឹងគិតអីនោះទេយើងដឹងថាណាគេក៏មិនចង់ឲ្យមានរឿងវាយគ្នាដែរប៉ុន្តែយើងត្រូវដឹងថាក្នុងកលៈទេសៈខ្លះវាកិច្ចអត់រួចបើយើងអត់តគេកាន់តែបំពេញ you know ឡាគ្រូនាយករងនឹងក៏បាននិយាយទៀតហើយតើពួកឯងគិតចង់ធ្វើបែបណាចំពោះវីដេអូមួយនេះវាកំពុងតែល្បីហើយព្រះអើយរឿងហ្នឹងវាកំពុងតែបំផ្លាញរូបភាពសាលារបស់យើងហើយនៅពេលនោះលោកគ្រូនាយកក៏បាននិយាយកាត់ថាគ្រប់គ្រាន់ហើយមិនមែននិយាយនោះទេគឺស្រែកបាទដល់ចឹងទៅគ្រូនាយករងនឹងក៏ចាប់ផ្ដើមស្ងាត់មកហើយលើលោកគ្រូនាយកក៏បាននិយាយថាខ្ញុំមិនអាចទោះឲ្យករណីនេះឆ្លងផុតដោយមិនបានដាក់ទោសនោះទេបានន័យថាទោះជាយ៉ាងណាក៏ដោយក៏ពួកគេត្រូវតែមានទោសដែរបាទលើលោកគ្រូនាយកនឹងដោយសារតែខ្លាចអំណាចកំពុកម្ដាយរបស់ពួកគេក៏បាននិយាយថាលោកគ្រូខ្ញុំនឹងនិយាយស្ដីស្រួលបួជាមួយពួកគេដូច្នេះហេតុអ្វីបានជាលោកគ្រូមិនអនុញ្ញាតឲ្យពួកគេរួចខ្លួនទៅព្រោះថាពួកគេនឹងគឺមានឪពុកម្ដាយជាប្រធានក្រុមហ៊ុនធំណាស់ជាបច្ចេកវិទ្យាហើយក៏ជាអង្គការផងដែរនិយាយទៅលោកគ្រូនាយករងនឹងគឺមិនចង់ឲ្យមានរឿងដល់ឪពុកម្ដាយរបស់ពួកគេនោះទេដោយសារតែរៀងឋានៈធំដែរឪពុកម្ដាយរបស់ជ័យគឺជាដុកទ័រចំណែកឪពុកម្ដាយរបស់មីនូក៏ជាអ្នកធំដែរបើឪពុកម្ដាយរបស់ដំហ្គេមវិញមិនបាច់និយាយនោះទេគឺគម្រាមដល់សាលាម្ដងហើយប៉ុន្តែនៅពេលនេះលោកគ្រូនាយកក៏បាននិយាយថាតើការងារឪពុកម្ដាយរបស់ពួកគេតាក់ទងអីជាមួយនឹងរឿងនេះអំពើហិង្សានៅក្នុងសាលាគឺជាបទល្មើសដែលមិនអាចលើកលែងបានចាប់ផ្ដើមពីថ្ងៃស្អែកខ្ញុំនឹងឲ្យពួកគេផ្អាក suspended នឹងគឺជាការផ្អាកធ្វើអ្វីមួយវាគឺជាការកាត់ទោសណាដូចពួកគេឥឡូវចឹងគឺត្រូវបានដាក់ទោសមិនឲ្យមកសាលានោះទេចាប់ពីថ្ងៃស្អែកទៅវាស្មើនឹងការបញ្ឈប់ដែរនឹងឯងនៅពេលនេះ3នាក់ហ្នឹងគឺភ័យខ្លាំងមែនទែនគ្រាន់តែឮរឿងនឹងភ្លាមហើយយើងក៏បានឃើញ Sally ក៏ពណ៌ឈើមើលខាងក្រៅនៅពេលនេះលោកគ្រូនាយកក៏បាននិយាយទៀតថាខ្ញុំមានការខកចិត្តជាខ្លាំងជាពិសេសចំពោះឯងជេដែលជា president នៃសាលារបស់យើងឯងគឺជាសិស្សសម្រាប់ឲ្យសិស្សដទៃទៀតអនុវត្តតាមហើយឥឡូវនេះឯងធ្វើរឿងនេះសម្រាប់ឲ្យសិស្សដទៃយកគំរូតាមក្នុងរឿងនឹងដែរខ្ញុំធ្លាប់គិតថាឯងគួរឲ្យគោរពខ្លាំងណាស់ប៉ុន្តែឥឡូវនេះខ្ញុំគិតថាខ្ញុំបានគិតខុសហើយជេរបស់យើងគាត់ក៏អត់បាននិយាយអីដែរនៅពេលនេះលោកគ្រូនាយករងនឹងក៏បានរើខ្វល់លោកគ្រូនាយកទៀតហើយនៅពេលនោះ Sally ក៏បានដើរចូលមកនឹងបាននិយាយថាលោកតាកំពុងតែផ្អាកដល់ពួកគេឈួតមែនតើមនុស្សគ្រប់គ្នាតែងតែមានពេលឆ្លោះគ្នាចឹងហីលោកតាមិនអាចគ្រាន់តែនៅពេលនោះលោកគ្រូនាយកនឹងក៏បានតបមកវិញទេនេះគឺជាសាលា
លោកតាបដិសេធមិនអនុញ្ញាតឲ្យមានអំពើហិង្សាដោយមិនបានគិតអំពីកលៈទេសៈនោះទេសេលីក៏អស់អីវាចាតែម្ដងចំណែកឯ3នាក់នេះក៏អត់ដឹងធ្វើមិនដែរត្រូវបានសាលាប៉ាហើយកាត់មកពេលល្ងាចយើងក៏បានឃើញ3នាក់ហ្នឹងមកអង្គុយជីប្រដាប់ក្មេងលេងប្រដាប់ក្មេងជីលេងនៅខាងក្រៅអង្គុយម៉ងមើលទៅកំសត់ខ្លាំងមែនតើនៅពេលនេះមីនូក៏បាននិយាយថាចង្អែយ៉ាបើសិនជាពុកម្ដាយរបស់ខ្ញុំរកឃើញរឿងហ្នឹងខ្ញុំប្រកាសជាស្លាប់ហើយនៅពេលនោះដងហ្គេងក៏បាននិយាយថាសុំទោសវាជាកំហុសរបស់ខ្ញុំដែលនាំអ្នកទាំងអស់គ្នាចូលរួមនៅក្នុងរឿងហ្នឹងដែរខ្ញុំបានគិតអំពីរឿងហ្នឹងហើយខ្ញុំគួរតែទទួលខុសត្រូវហើយ drop out ពីសាលានិយាយទៅដងហ្គេងគាត់គិតថាបើសិនជាគាត់ drop out ឬគាត់ចេញពីសាលាហ្នឹងអ្នកទាំងពីរហ្នឹងគឺអត់មានបញ្ហាអីនោះទេប៉ុន្តែគាត់ក៏បានស៊ីមកដុំថ្មរបស់មីនូក៏បាននិយាយថាហេជុំនិយាយរឿងអញ្ចឹងទេឯងធ្វើក៏ដើម្បីតែការពារយូណាបើសិនជាខ្ញុំជាឯងក៏ធ្វើរឿងហ្នឹងដូចគ្នានៅពេលនេះមីនូក៏និយាយទៀតថាតាមពិតទៅខ្ញុំពិតជាមានអារម្មណ៍ល្អខ្លាំងមែនតើបើតបពីឯងបានទាត់គូរបស់អាវីនីហុងហ្នឹងហើយយើងក៏ផ្សំផ្គុំឯងជាមួយនឹងយូណាដែរនឹងមិត្តភ័ក្តិមិនចាំបាច់និយាយពាក្យសុំទោសនោះទេអ្នកគ្នាចាំពាក្យហ្នឹងទុកមិត្តភ័ក្តិមិនចាំបាច់និយាយពាក្យសុំទោសនោះទេប៉ុន្តែអនាគតទៅមីនូនឹងឯងអ្នកសុំទោសគេច្រើនជាងគេដំហ្គេងក៏បានចងចាំពាក្យហ្នឹងទុកមិត្តភ័ក្តិមិនចាំបាច់សុំទោសនោះទេគាត់ក៏បានភ្លឹកយកតែម្ដងហើយក៏បានស្រឡឹងទៅមីនូនឹងបែបថាជាវីរៈបរោះរបស់គាត់អីចឹងណាបងប្រុសចឹងគាត់ក៏បាននិយាយថាបងប្រុសបែបថាប្រាប់ប្រាដែរមើលទៅមកគាត់ក៏ស្រឡាញ់ខ្លាំងមែនដែរនៅពេលនេះមីនូក៏បាននិយាយមកកាន់ជ័យម្ដងហេអាពើតឯងនឹងស្ងាត់ពេញ1ម៉ោងហើយតែឯងអត់អីទេហេនិយាយទៅហៅមិនក៏លបងជ័យអត់លឺដែរមីនូក៏បានដកដុំថ្មមួយគប់ទៅក្បាលរបស់ជ័យនឹងបាននិយាយថាតើឯងកើតអីហ្នឹងស៊ីក្បាលមកដុំថ្មឲ្យលបងជ័យក៏បានដួលស្លាប់តែម្ដងតែតាមពិតទៅអាថ្មតូចហ្នឹងគឺមិនអាចធ្វើលបងជ័យរបស់យើងស្លាប់នោះទេប៉ុន្តែគាត់ស្លាប់មុននឹងបាត់ហើយគឺស្លាប់ដោយសារតែគាត់តក់ស្លូតអំពីត្រូវបានគេផ្អាកលបងមីនូគឺនិយាយបែបហ្នឹងនឹងឯងនៅពេលនេះពួកគេក៏បានដាស់លបងជ័យហេវេកាទៅចឹងទៅចំណែកឯលោកគ្រូនាយកសាលាកំពុងតែឈើមើលពួកគេនៅខាងក្រៅមើលទៅគាត់ក៏អត់សប្បាយចិត្តដែរនៅពេលនេះគាត់ក៏បាននឹកឃើញដល់ពេលដែលគាត់ទៅប្រជុំគឺប្រជុំកម្មវិធី League of Street នឹងឯងនៅពេលនោះក៏មានមនុស្សម្នាក់និយាយមកកាន់លោកគ្រូថាលោកគ្រូប្រកាសជារវល់ជាមួយនឹងការងារនៅសាលាហើយឥឡូវឆ្លៀតពេលមកទីនេះដើម្បីធ្វើការទៀតលោកគ្រូនាយកក៏បានតបទៅវិញហាខ្ញុំពិតជាសប្បាយរីករាយក្នុងការធ្វើវាលោកពូនឹងក៏បាននិយាយមកកាន់លោកគ្រូនាយកយើងតទៀតបាននិយាយចឹងខ្ញុំបានឃើញសិស្សសាលាសាន់នេះហើយក៏បានដាក់ពាក្យចូលនៅក្នុងការប្រណាំងយើងដែរគេហៅដាក់ពាក្យចូលការប្រកួតខ្ញុំច្រឡំចូលការប្រណាំងដូចគ្នាស្តៀងគ្នាដែរលោកគ្រូនាយកគ្រាន់តែលើថាសិស្សមកពីសាលាគាត់នឹងក៏បានដាក់ពាក្យចូលការប្រណាំងនឹងដែរគាត់ពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើគាត់បាននិយាយថាពិតមែនឯងបែបអញ្ចឹងគាត់ភ្ញាក់ផ្អើលមកនៅពេលនោះសេងហូអ្នកគ្នាប្រកាសជាស្គាល់ហើយគាត់ក៏បាននិយាយថាសាលាសាន់នេះដូចជាសាលា Academia School មែនក្រុមអនអញ្ចឹងមកចូលរួមក្នុងការប្រកួតដែរពួកគេត្រូវតែមានការហ្វឹកហាត់ខ្លាំងទៅហើយមុនពេលដែលមកទីនេះនិយាយទៅមិនទាន់ដឹងអីនោះទេសេងហូក៏បាននិយាយមើលងាយក្រុម Hummingbird របស់យើងមកទៅហើយឡាពូនឹងក៏បាននិយាយថាវ៉ាតើសិស្សសាលា Academia School អីទៅពួកគេប្រហែលជាមិនអាចឆ្លងផុតវគ្គបឋមផងប៉ុន្តែខ្ញុំប្រកាសណាថាវាគឺជាបទពិសោធន៍ដ៏ល្អសម្រាប់ពួកគេ right និយាយទៅពួកគេគឺមើលងាយក្រុម Hummingbird របស់យើងមែនតើដោយសារតែជាសិស្សសាលាអីចឹងនៅពេលនេះលោកគ្រូក៏បានសម័យដល់រឿងនឹងចប់ហើយយើងក៏បានឃើញគាត់ឈើមើលតាមពុកវិចនឹងរួមជាមួយនឹងកតាការបណ្ណាំង League of Street នៅលើតុហើយភាគហ្នឹងក៏បានកាត់ចប់ទៅត្រឹមហ្នឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀត Goodbye អ្នកទាំងអស់គ្នា